ទេបាទតែ3ខែគឺច្រើនជាងគេឥឡូវនេះយើងមកទស្សនាតែម្ដងចុះខ្ញុំបាននិទានតែរឿងរ៉ាវក្រៅខ្លះឥឡូវចូលដល់រឿងក្នុងវិញម្ដងគូសងសឹកលើកទី6រវាងឡុងសុភីបង្គោលក្រហមកម្ពុជានិងអរុណដេតពេលេបូរីរ៉ាំបាទរបស់ថៃជាអ្នកប្រដាល់មកវិខេតបូរីរ៉ាំតែម្ដងខ្ញុំបារម្ភបងឡុងសុភីបន្តិចព្រោះបារម្ភគាត់រងថាការប្រកួតនេះគាត់មិនបានត្រៀមខ្លួនទុកជាមុនទេបាទជំនួសខ្លួនជាមួយរឿងប្រព័ន្ធណាអរុណដេតក៏មកជំនួសជាមួយនឹងកងមើលឆាងដែរអញ្ចឹងអត់បានត្រៀមខ្លួនស្តៀងគ្នាទេបាទប៉ុន្តែគាត់ថាកីឡាករថៃអត់បានត្រៀមខ្លួនគេបានពង្រឹងសមត្ថភាពខ្លះរបស់កីឡាករយើងក៏អត់បានត្រៀមខ្លួនអត់តែម្ដងបាទប៉ុន្តែអ្វីដែលបារម្ភគឺកែងឆ្វេងរបស់រុនដេតក៏ធ្លាប់ធ្វើឲ្យខ្ញុំដេកនៅលើសង្វៀនបាទម្ដងហើយតាអូខេលោកឡុងសវណ្ណឿនមានប្រវត្តិធ្លាប់ដួលទេសាររុនដេតអញ្ចឹងចាំមើលបាទមានអីទៀតនីសុភីឬក៏ឡុងសុភីបាទកម្ពស់កម្បោប៉ុននេះទាត់បច្ជើងរបស់អរុនដេតគោះដៃមួយតាមតាណាកម្ពស់ 1.75 m ដល់បាទគឺមកចំហប្លោរៀងខ្លួនលូកជើងមួយជើងធាក់ទាត់មួយជើងស្ដាំពីឡុងសុភីមួយជើងស្ដាំវិញមួយជើងស្ដាំទៅដែរត្រឡប់មកវាយក្រោមពីឡុងសុភីវាយមិនត្រូវទេទល់ដៃទាត់ស្ដាំមួយជើងរៀនថាពីឡុងសុភីធាក់ឆ្វេងថែមួយទៀតពីឡុងសុភីទាត់ស្ដាំមួយជើងវិញពីអរុណដេតបេះឃុំចាក់ជង្គង់ពីឡុងសុភីសវ៉ាចាប់ជាលើកដំបូងលើកជង្គង់ស្ដាំផងឆ្វេងផងរោទៅផ្ទះមិនកើតបាទព្រោះគេតែចំហកាច់ជ្រែងនេះគឺធ្វើឲ្យអស់ឲ្យឡង់នៅក្នុងការឡើងជង្គង់អញ្ចឹងក្រោយពេលបំបីចេញពីគ្នាបន្តការប្រកួតបាទពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1ហើយធាក់ឆ្វេងម៉ាត់ស្ដាំសងវិញទៅលើដងខ្លួនពីឡុងសុភីធាក់ស្ដាំថែមបែកឃុំទល់តិចទាត់មកជើងរៀងថាពីអរុណដេតធាក់ឆ្វេងទៀតអញ្ចឹងក្លឹបពេលេបូរីរ៉ាំគេទៅចែកគ្នាហើយបាទតាមការខ្ញុំសភាពុនលួងតែបើវាយត្រុកខ្មែរបាទគឺដាក់3ទឹកដំបូងវាយរឿយសិនបាទ3ទឹកដំបូងវាយរឿយសិនបើតាហ៊ានតែបច្ច្រាស់គ្នាជាមួយនឹងអ្នកបដាខ្មែរគឺអាចទៅត្រឹម3ទឹកដំបូងនឹងឯងបាទអញ្ចឹងវាច្រើនគេទៅចែកនេះថាទឹក4ទឹក5ចាំលេងឲ្យមកទៅហឹងបន្តិចបាទនេះមកឈរដល់ទឹក4ទឹក5ក៏បញ្ជាក់ដែរអរុណដេតនឹងក៏ធ្លាប់ឈ្នះកងមឿងឆាងនៅស្រុកថៃណាបាទធ្លាប់ឈ្នះដែរណោះបាទអញ្ចឹង1 2 3របស់ឡុងសុភីជង្គង់មួយទៀតប្រុងលើកជើងផ្ទះលើកជង្គង់ផ្ទះបាទគៀបគ្នាជាប់ហើយអញ្ចឹងលោកជារិទ្ធញ៉ែចេញជាថ្មី50វិនាទីចុងក្រោយក្នុងទឹកទី1ធាក់ទៅរឿយពីអរុណដេតឡុងសុភីក៏ធាក់ឆ្វេងមកវិញវាយដងខ្លួនអុកមកជង្គង់វាយម្ដាយថែម3ស្នៀតរបស់ឡុងសុភីត្រូវ2របូត1ក្រៃឆ្វេងពីឡុងសុភីក្រៃឆ្វេងម្ដងទៀតពីឡុងសុភីចាប់ជើងបានម៉ាត់ស្ដាំតិចបាទបាំងជាប់ក្រៃឆ្វេងចូលមុខបានល្អពីឡុងសុភីក្រៃមួយទៀតក៏នៅតែចូលមុខម៉ាត់ឆ្វេងម៉ាត់ចូលវិញពីអរុណដេតដូចគ្នាដែរអេនអនដល់លើដងខ្លួនទាត់មួយជើងសងមួយជើងវិញលបើឃុំរបស់អរុណដេតឯនេះដុលដៃបេះចង់ប្រើកែងតែជង្គង់ខាងក្រោមមិនដល់ទេបាទរុញមុខចេញឬខ្លួនជង្គង់ចាប់ម្នាក់មួយដោះចេញតិចវៃមុខពីដៃដកខ្លួនថយអរុណដេតក៏មិនបញ្ញាប់បញ្ញាល់ពេកដែរតាមដំណើរធាក់មួយជើងចាប់ទឹកមួយបាទក្បាច់ពិសេសមានកែងបកក្លាប់សក់មាននៀកវត្តកតុយបាទមានធាក់យកមេជើងទៅឆ្កឹះចេញលបួសទៅលើចើមសាយដួនបាទបែរមកគ្រូនេះក៏ឡំផុតទៅមួយទឹកមានតែបកទៅបកមកបាទចឹកទៅចឹកមកពួកអ្នកពោះវាយបែបចឹកបាទអញ្ចឹងចេញក្បាច់មកតឹងនៅមានទៀតចូលដល់ទឹក2វាយក្រោមវាយលើ2ឡុងសុភីបាត់កែងឆ្វេងពីរ៉ូណេតអាយយបាត់ឃុំតាន់ម៉ាត់ស្ដាំវិញលើដងខ្លួនទាត់មកជើងស្ដាប់ដល់ម្ដាយស្ដាំទៀតថាតើចូលគៀបវត្តកែងចាប់បានហើយចាប់ជាប់រៀងខ្លួនជង្គង់ត្រង់ដោះខ្លួនចេញចូលម្ដាយរបស់ឡុងសុភីចាក់ក្រោមវាយលើបាត់កែងថែមគេផុតស្នៀតកែងនេះបាទត្បោងប្រុងនឹងឡើងជង្គង់អញ្ញាកណ្ដាលក៏ដោះចេញមកវិញបន្តការប្រកួតក្នុងទឹក2អរុណដេតថយតិចតែឆ្វេងទាត់មកជើងស្ដាំរបស់អរុណដេតដល់ក្រោមពីឡុងសុភីដាក់លើម្ដងដរ៉ាច់មួយទៀតចូលមុខចូលច្រើនពេកបាទអាចសង្ងល់ចូលហើយរុះកែឆ្វេងរុញមុខចេញតិចជង្គង់មកវិញដល់មុខដល់ពីដៃចូលគៀបម្ដងទៀតដល់ម្ដាយទៀតចូលបានល្អពីឡុងសុភីដល់ក្រោមម្ដងចលោជើងហើយក៏ចូលចាប់ជង្គង់ឡុងសុភីជង្គង់អរុណដេតជង្គង់ឡុងសុភី
កាច់នឹងជ្រុងនឹងឯងបាទល្មិតល្មូលដល់ពេលគួរដូចគ្នាដល់ពេលធ្ងន់ដូចគ្នាមើលទៅវាយដូចស្រៀលស្រាលបាទតែចំក៏វាធ្ងន់បាទគីឡូ69រឿងធ្ងន់ហើយតែក្រោមពីឡុងសុភីត្រឆ្វេងពីឡុងសុភីសាប់មួយជើងវិញទៅមួយជើងដែរចូលឆ្វេងម្ដាយទៀតហើយពីឡុងសុភីក្រោមម្ដងយកជង្គង់ទប់ម៉ាត់ដាំពេញពីអរុនដេតចូលម្ដាយវិញដែរពីឡុងសុភីគៀកកែងឆ្វេងត្បោងចាប់បានហើយជង្គង់ឡុងសុភីអរុនដេតញឹកចាក់មកជង្គង់វិញផឹកមួយវាយស្រាលមួយវាយធ្ងន់អរុនដេតនេះមើលទៅគេឆ្មក់កែងបានច្រើនដងហើយទៅលើឡុងសុភីថយឡុងសុភីជាប្រើកែងដែរជង្គង់អរុនដេតច្រែងជើងជង្គង់អរុនដេតច្រែងចាក់បានល្អមើលទៅឡុងសុភីដូចជាកម្លាំងនៅស្ទើមិនដឹងទេចូលមកជើងផ្ទះចេញតែងាកថប់រៀងខ្លួនដរិចឆ្វេងរបស់ឡុងសុភីទុតមកជើងទៅវិញរងជាប់ដកថយតិចក៏ដើរមកចូលដរិចវិញជាជើងប្រុងទាត់ពីអរុនដេតឡុងសុភីផ្ទះវាយកែងរោទៀតចូលគៀកដរិចវាយក្រោមពីឡុងសុភីចូលឆ្វេងម្ដាយវិញពីអរុនដេតបោះជង្គង់ត្រង់ទៅមុខឡុងសុភីវាយកាត់ធាក់មកជើងថែមពីញាច់អីក៏ធាក់មកជើងចលោទីគៀកជង្គង់ទល់ចាប់បបាបន្តិចបាទនៅក្នុងការវាយកែងតែកាលណាចូលចាប់អឹបចឹងបបាវាយគ្នាមែនតើនេះជាការប្រកួតទឹកពីដណ្ដើមប្រាក់លានអន្តរជាតិខារ៉ាបាវឆ្វេងស្ដាំពីដៃរបស់ឡុងសុភីល្អហើយទៅលើអរុនដេតថយតិចធាក់មកជើងចូលមុខបានល្អពីឡុងសុភីទៀតបវេបបាដៃខាងលើធាក់ឆ្វេងថែមម្ដងគីឲ្យធាក់ញាច់នៅជ្រុងនឹងម្ដងទៀតធាក់ញាច់ទៅជុំទុតមកជើងសងវិញរាប់ជាប់នៅតែគៀងធាក់ឆ្វេងអីក៏រុលដៃផងរុលជើងផងអរុនដេតធាក់មកជើងវិញឡុងសុភីដើរចូលត្រឹកឆ្វេងទុតមកជើងសងទុតស្ដាំវិញម្ដងពីឡុងសុភីនៅតែរងជាប់ទុតមកជើងទៀតនៅតែរងជាប់ទុតមកជើងវិញចូលម្ដាយពីរដៃរបស់ឡុងសុភីវិញមិនបានលឿនប្រហែលទេបាទឆក់បានមួយបែបបន្តលើកជើងប្រងធាក់អរុនដេតដេផ្លាសេថយទិសធាក់ស្ដាំចេញហើយក៏ត្រឹកឆ្វេងហើយក៏នៅត្រឹងវាយពីទឹកទី3នេះធាក់ឆ្វេងពីឡុងសុភីធាក់ក្រោមមួយទៀតអរុនដេតចាំមើលតែស្បេតតែមួយទេតែឡុងសុភីវាយចេញឲ្យលឿនអញ្ចឹងទៅក៏ធ្វើឲ្យទប់ចង្វាក់អរុនដេតបានយយមើលចេញដៃផងចេញជើងផងធ្វើអរុនដេតចង់កៀងភាសាតែឆ្វេងបោះជង្គង់មកវិញពីអរុនដេតធាក់មកជើងវិញពីឡុងសុភីទុតមកជើងស្ដាំបានល្អពីអរុនដេតឡុងសុភីចូលគៀបោះជង្គង់មួយវាយដៃស្ដាំថែមឆ្វេងទុតមកជើងពីអរុនដេតចាប់ជើងទុតវិញទល់មុខយកដៃញីមកដេញផ្ទះខាងក្រោមពីឡុងសុភីចូលចាប់ជង្គង់ឡុងសុភីជង្គង់អរុនដេតវាយខ្ជិបល្អណាស់ផ្ទះមកជើងខ្ជិបទៀតអូយក៏ប៉ុន្តែសកម្មភាពនេះរឿងយឺតបន្តិចក៏ប៉ុន្តែវាយមួយរឿងធ្ងន់ដែរពីអរុនដេតក៏ប៉ុន្តែឡុងសុភីចេញបានច្រើនជាងបាទគាត់ស្ដាំប្រាប់ជាប់លើជើងក្រោមវាយខាងលើគាត់មកជើងចាប់ជើងគាត់វិញចាក់វិញបាក់កែងពីឡុងសុភីមួយជង្គង់វិញចូលបានបាក់កែងដែរបាញ់មិញលោកជារិទ្ធទាញមកប្រកួតនៅកណ្ដាលសង្វៀនទឹក3អរុនដេតឃើញជាប់ឆ្អឹងស្លាបជាវខាងឆ្វេងឯណោះបាទចូលមកជើងបាញ់មិញតាំងពីទឹក2របស់ឡុងសុភីធាក់ហើយក៏ម៉ាត់សងវិញពីអរុនដេតចូលឆ្វេងម្ដាយរបស់អរុនដេតហើយចាប់កាច់មិនទាន់ដួលទេបាទជង្គង់ញោកផ្ទះវិញជង្គង់ផ្ទះវិញទៅផ្ទះមកមួយក៏ពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី3ដែរតែឆ្វេងលើកជើងចោតធាក់ជើងឆ្វេងលើកឲ្យស្ដាំធាក់វិញទុតមកជើងតកងទៅវិញលូកឆ្វេងម៉ាត់ឆ្វេងសងពីអរុនដេតឆក់បានមួយល្អណាស់បាទឆក់មួយល្អតែឡុងសុភីនៅតែយោះដៃយោះជើងមកហូរហើយទប់ចង្វាក់ធាក់ស្ដាំម៉ាត់ក្រោបថែមលើរុលមុខគ្នាចេញគាត់ស្ដាំរ៉ាប់ជាប់ពីអរុនដេតធាក់ស្ដាំទៅវិញពីឡុងសុភីលូកទៅមុខបច្ឆារៀងខ្លួនទុតមកជើងម្នាក់បច្ច្រាស់រៀងខ្លួនតែហាមធាក់ចាប់អូយចូលឆ្វេងម្ដាយរបស់អរុនដេតឆ្វេងម្ដាយទៀតរៀងត្រឹមតិចវាយក្រោមកាត់លើជង្គង់ពេញរបស់អរុនដេត
ចូលគៀកប្រាដៃមួយចូលគៀកចាប់ម្ដងទៀតប្រឹងកាច់ខាងលើតែខាងក្រោមក៏ប្រឹងប្រើជង្គង់រៀបខ្លួនដែរឥឡូវនេះនៅញាប់នឹងជ្រុងនៃបង្គោលខៀវទៅលោកជារិទ្ធបំបាយជាថ្មីរៀងយឺបន្តិចបាទបាយវាយស្បេតគាត់មកយើងចាប់ជើងគាត់វិញលោកឆ្វេងគាត់ក្រោមចូលវិញម្ដាយបានម៉ាំងងើយតែម្ដងពីរុនដេតវាយស្បេតមែនតែឆ្វេងពីឡុងសាពីម៉ាត់ស្ដាំថែមញាក់ទៅញាក់មកកាប់ជើងក្រោមរៀបខ្លួនបានម្នាក់មកជើងទៀតចូលគេចាប់ជាថ្មីជង្គង់អរុនដេតតែទើសកែងទេឡុងតាពីបាត់ខាងក្រោមនឹងដោយទម្លាក់ដៃឲ្យស្មើនឹងតាគៀករបស់ខ្លួនគាត់មកជើងក្រោមហើយក៏អ៊ីជីតាន់ច្រើនលៀនដល់ទៀតបាទកុំភ្លេចបាទគម្របអ៊ីជីតាន់ផ្លាស់ប្ដូរជីវិតរបស់លោកអ្នកចូលដល់ទឹកទី4អ្នកឈ្នះបាន1លានរៀលបន្ថែមពីលើពីខារ៉ាបាវបាទបង្គោលក្រហមឡុងតាពីបង្គោលខៀវអរុនដេតពេលេបរិរ៉ាំចាប់ផ្ដើមទឹកមួយនេះគឺចូលចាប់ជ្រែកជើងប្រើជង្គង់ទៅវិញទៅមកអុកក្រោមមកផ្ទះលើផងគោះក្រោមឡុងតាពីគោះក្រោមអរុនដេតផ្ទះខាងលើបន្តការប្រកួតចូលចាប់ជាថ្មីម្ដងទៀតចាប់ជ្រែកជើងជង្គង់របស់ឡុងតាពីជង្គង់វិញដែរផ្ទះទៅផ្ទះមកអូកាច់លមួលផ្ទះឆ្វេងបាទផ្ទះផាត់ចាក់ផាត់ពីឡុងសុភីគាត់ក្រោមពីឡុងសុភីវាយលើចាប់លើវិញម្ដងផ្ទះគោះក្រោមគោះមួយទៀតគោះសងវិញរូតកែងតិចជង្គង់វិញពីរុនដេតទល់ចាញ់ទល់ពោះចាញ់អរុនដេតថយតែថយវាយល្អបាទឡុងសុភីចូលគឺចូលវាយបានល្អដូចគ្នាក្បាច់រៀងខ្លួនបាទមួយថយវាយមួយចូលវាយទត់មកជើងរាប់ជាប់ដល់ម្ដាយទៅវិញចូលចាប់ជាថ្មីជង្គង់បច្រាស់គ្នាជង្គង់របស់រុនដេតកាច់មកវិញធ្វើអីអត់កើតញែកជាថ្មីពីលោកជារិទ្ធនៅទៅដល់ចូលពីឡុងសុភីហែកស្ដាំពីឡុងសុភីស្រួលអត្ថាធិប្បាយបាទតែកណាគាត់វាយគ្នាមួយផ្ទះមកជង្គង់ពីឡុងសុភីអរុនដេតបែរខ្លួនបានវិញផ្ទះឆ្វេងមកវិញរូបទៅដល់ជ្រុងចុចម្នាក់មកជង្គង់ទៀតមុនលឹងលោកអាញាកណ្ដាលចុចដែរតែចុចបំបែកបាទពាក់កណ្ដាលផ្លូវគត់នៅក្នុងទឹកទី4គាត់ក្រោមវាយលើពីឡុងសាពីចូលមកជង្គង់វិញពីអរុនដេតជង្គង់ឡុងសាពីវិញប្រើជង្គង់ច្រើនជង្គង់ទៀតអរុនដេតពោះគីឡូធំអញ្ញាកណ្ដាលញែកមិនចង់បែកគឺចាប់គឺថ្មីមកទៀតផ្ទះជង្គង់ក្រោមឡុងសាពីពីក្រោយក៏ប្រើក្បួនរបស់គាត់គឺប្រើជង្គង់អុកនឹងភ្លៅរីឯលុនដេតគាត់ចង់ភ្ញាក់រੂឡើងទៅលើឆ្អឹងជំនីចាក់ឆ្វេងពីឡុងសាពីចលោក្រោម3លើបាត់សោកបានដៃមាញ់មុននឹងចាក់បានម្នាក់មកជង្គង់អរុនដេតឡុងសាពីគោះក្រោមវិញចាក់លើវិញដែរបាត់ដៃរៀងខ្លួនចាក់ខាងលើវាពីឡុងសាពីសកត់កចូលក្រោមមានឯណាបាទគៀងរៀងខ្លួនតែឆ្វេងម៉ាត់ស្ដាំហើយក៏ចាប់ជង្គង់ស្ដាំវិញពីអរុនដេតហើយក៏ទល់ជាប់ឡុងសាពីជង្គង់មកវិញដើរមកពីដៃជង្គង់ថែមមួយទៀតអូយចាប់ច្រើនមែនបាទក្នុងទឹក4នេះបោះជង្គង់ឆ្វេងត្រង់ពីអរុនដេតបោះស្ដាំមួយទៀតពីអរុនដេតបោះកញ្ច្រាស់គ្នាមួយទៀតលុតបោះថែមអាយយបាទឡុងសាពីផ្ទះបានពីជង្គង់វិញក្រោយខ្នងជង្គង់អរុនដេតជង្គង់ឡុងសាពីបាត់ផងអីផងលើកជើងរូសកែងលើពីឡុងសាពីបានមួយទៀតរបស់ឡុងសាពីបាទផ្ទះឆ្វេងថែមអូយបាទបោះពីចង្អារុនដេតបោះឆ្ងាញ់ទៅពេលចូលគៀកឡុងសាពីវិញថើនបានច្រើនមែនទែនទាំងការបោះកែងប៉ាត់ហើយនឹងការប្រើជង្គង់ចុងទឹកហើយក៏ចាប់ទឹកដែរទឹក5ទឹកផ្ដាច់ព្រាត់ហើយរវាងឡុងសាពីបង្គោលក្រហមនិងអរុនដេតពេលេបូរីរ៉ាំបង្គោលខៀវជួបគ្នា5ដងលើកទី1អរុនដេតឈ្នះឡុងសាពីស្លាប់ទឹក1វាយឡុងសាពីឲ្យស្លាប់លើកទី2ស្មើគ្នាលើកទី3លើកទី4លើកទី5ឡុងសាពីឈ្នះបន្ទូទាំង3លើកជាប់គ្នាចឹងការជួបគ្នាពេលនេះដាវតួចំនួនមែនក៏ប៉ុន្តែរាប់ថាជាការសងសឹកជួបគ្នាលើកទី6របស់ខ្លួនដែរបាទ
ឡុងសុភីជួបច្រើនជួបជាមួយសុភឆៃនេះមួយក៏ជួបច្រើនដែរជួបជាមួយអរុនដេតនេះក៏ជួបច្រើនដែរបាទໄວឡើងចង់ខ្លាយជាពួកម៉ាក់គ្នាបាទដូចរឿងសភ័ណ្ឌនៃអូប៉អញ្ចឹងបាទទៅពេលជួបនេះច្រើនពេកទៅក៏ថាបានហើយអញ្ចឹងបាទទៅពួកម៉ាក់គ្នាម្ដងឥឡូវនេះចាប់ចាក់ជង្គង់ពួកម៉ាក់ទុកបល័យសិនព្រោះលើកនេះបានលុយ1លានថែមបាទថ្លៃខ្លួនបានច្រើនហើយបានលុយ1លានថែមពីលើទៀតឡុងសុភីដើរចូលចាប់តែម្ដងជង្គង់ទៅគ្រាបន្តិចអរុនដេតទុលជាប់ធ្វើសញ្ញាដល់អាជ្ញាកណ្ដាលថាត្រូវតែបំបែកហើយ1នាទីក៏កន្លងផុតទៅដែរនៅសល់2នាទីទៀតទេឡុងសុភីដើរចូលតែញោចតែអរុនដេតនេះត្រៀមចាំត្រង់តែដែរទុតមកជើងសងមកជើងចាប់ម្ដងទៀតជង្គង់របស់អរុនដេតតែចូល2ម្ដាយវិញរបស់ឡុងសុភី3ដងខ្លួនពីឡុងសុភីអរុនដេតឆ្ងោកតែទុតមកជើងទៅជើងតែដែរត្រឹកឆ្វេងពីឡុងសុភីល្អលើកជើងទៅចាប់ផ្ទះជង្គង់ក្រោយខ្នងបានមួយផ្ទះខែមួយទៀតសងបានមួយវិញបណ្ដាផ្ទះខែមួយទៀតពីអរុនដេតផ្ទះទល់ហើយក៏ជាប់ត្រឹមទល់នឹងឯងថយតិចពីអរុនដេតថយតិចឡុងសុភីនៅតែដើរចូលចឹងប្រេធាក់ជើងដកថយតិចអរុនដេតក៏ដើរចូលតាមទំនាយនេះដែរថយតាមដំណើរទៀតបុកជង្គង់កាត់ពីអរុនដេតឡុងសុភីចូលទុតមកជើងពីអរុនដេតឡុងសុភីនៅតែចូលផ្ទះប្រុងតែវាយមុខទេអ្នកទាំងពីរណាបាទរោវិធីវាយមុខឲ្យដួលវាងាយទេបាទដៃចូលបានមិនម្ដាយចូលមិនម្ដាយទៀតក្រោមលើពីឡុងសុភីចាប់ជង្គង់ឡុងសុភីជង្គង់អរុនដេតជង្គង់ឡុងសុភីជង្គង់អរុនដេតជង្គង់ទៅវិញទៅមកអូយចាក់កញ្ញែង10នាទីចុងក្រោយក្នុងទឹកផ្ដាច់ព្រាត់អរុនដេតថយតិចឡុងសុភីធាក់ឆ្វេងញៀនថើបែបអស់កម្លាំងតិចផងដុតមកជើងសងពីដៃលេងចង់ឈឺបាទពួកកម្លាំងអស់ជឿតែប្រឹងរៀងខ្លួនបាទកម្លាំងចង់អស់ទេបើបានហាត់ពេញទាំងអស់គ្នាមិនដឹងជាមុំទាំប៉ុណ្ណាទេណោះបាទចូលមកដើរចូលមួយឡុងសុភីដើរចូលមួយធាក់មកជើងបោះទៅចូលគៀកជង្គង់កាត់បានវិញជង្គង់វិញពីឡុងសុភីដែរជង្គង់ខាងទៀតពីឡុងសុភីធាក់មួយទៀតបាទយោយបាទច្រើនជង្គង់ពីឡុងសុភីពេលវេលាក៏រំកិលទៅនឹងចិត្តចប់អរុនដេតក៏ថយតាមតាណាឡុងសុភីក៏ដើរចូលតាមតាណាដកដង្ហើមតាមតាណាទាត់ក្រោមមកពើពីឡុងសុភីបាទគឺដល់ពិសេសជាងនឹងអត់ទាត់មកជើងវិញពីអរុនដេតបែរគ្នាទេបីក្រោមបីលើចាប់ជង្គង់អរុនដេត